ជំរាបសួរអូនចាជាដំបងនេះណែនាំឈ្មោះទៅទស្សនិកជនក៏ដូចជាខាតដែលអូនរស់នៅស្រុកកំណើតណាអ្នកខាតណាដែរបាទជាដំបងខ្ញុំមកសួរគ្រប់នឹងជំរាបសួរដល់ទស្សនិកជនទាំងអស់ខ្ញុំមកឈ្មោះសៀងធានសឹងមានអាយុ18ឆ្នាំកំពុងមានម៉ែត្រ80សង់ទីម៉ែត្រមកពីខេត្តបាត់ដំបងតែបច្ចុប្បន្នខ្ញុំរស់នៅទីក្រុងភ្នំពេញតើតែមកឬក៏នៅយូរហើយ បាទរយៈពេលជាជាងមួយទៅជាង5ចុងខែអញ្ចឹងទៅខ្ញុំឆ្លៀតឃើញថាកម្មវិធី Freshie ណាមួយខ្ញុំក៏ជាแฟนនៃកម្មវិធី Freshie តាំងពីតូចដែរហើយខ្ញុំក៏ស្រឡាញ់នៅក្នុងវិស័យសិល្បៈខ្ញុំក៏សម្រេចចិត្តនៅក្នុងការដាក់ពាក្យចូលប្រកួតសាកមើលថាសមត្ថភាពខ្លួនឯងបានប៉ុណ្ណាអញ្ចឹងបងរូបសម្រាប់ក៏មិនអន់ដែរអញ្ចឹងជឿជាក់ថានឹងបានជ័យលាភីណាមួយនៅក្នុងកម្មវិធីបងជូនពរណាអូខេចំពោះការត្រៀមខ្លួនក៏ដូចជ
hai chục bước ca bằng hai khuôn là lời chạ chỉ lực đồng bông là lời người chạ từ từ bài gió là ngày thì đập pi u sấp pi khẳng một nì chục buồn to là đồng phơp hay nhòm nhòm giằng ná cái nào về đại dương con đại chia phải chia rót tham mặt đa hay dương bọn anh chơi luôn không bị say sờ phải hai bàn là lăng lời người chạ từ từ tiệt đồng phơp khăng đại tì ba chục buồn chục nào rồi bọn nhom nước non ca lăng lời chạ ngày thì đập pi khai pram nì về khẳng một nì nhom bật chia mèo rồi đồng phơp khăng mệt tên đại miền nam ca nước non ca cho chơi nước non ca mình thi Freshie Girls and Boys ở đây cả team một pay mùi ní hay bà pay pay ní cứ nhưng bây giờ mình phải làm mình tên hay là mình tiết có riêng pay đại được sao ta ca cho bộ quân ní cứ mình sơ chỉ được tụi anh ca con trophy sầm nè bong pha ôn mà này bộ bà tại những nát dương dương đã chết được không ca cho room hay bong chưa chạy tha pay để dương cho room bộ quân quạt nằng con trâu dương và to tiền nó ok hay sản phẩm trong cái đi cái trang su từ ôn được ní chụp mùi nằng cam vịt bộ quân Freshy Girl and Boy Cambodia people of Pepini. Jung own Jay Minang Tachi fan of Bokanti. Jung Yulker United Bukari Cham the Kamviti, Muni Nichanam the Yapu had a young nung, Benchun the Pike, Canary, and Pike Chun, Jimmu Murup, Dambay, the Chorum Prokut, the Kanon Kamviti, Freshy Girl and Boy Asian people of Pepini, the Kronpe Chap Chap Kamuni. Jung own Tawal, Yulker United Bukari Cham the Kamviti. បាទចំពោះខ្ញុំខ្ញុំយកឃើញថាការរៀបចំរបស់កម្មវិធី Freshie Girls and Boy ជារៀងរាល់ឆ្នាំប្លែករាល់ឆ្នាំជាពិសេសឆ្នាំនេះគឺកាន់តែប្លែកនិងពិសេសដោយសារតែកម្មវិធីបានតម្រូវឲ្យផ្តល់ឱកាសដល់បេក្ខភាពដែលគាត់ជាប់និងមានឱកាសនៅក្នុងការតំណាងប្រទេសកម្ពុជាចូលរួមនៅក្នុងកម្មវិធី Freshie Girls and Boy Asian ឆ្នាំ2022ដូច្នេះខ្ញុំក៏ឃើញថាវាគឺជាឱកាសមួយដ៏ធំសម្រាប់យុវជនយុវនារីដែលគាត់មានសមត្ថភាពខ្លាំងនៅក្នុងការបង្ហាញសមត្ថភាពទៅតាមវិស័យសិល្បៈចំណេះដឹងរបស់គាត់ជាពិសេសការទំនាក់ទំនងជាមួយនឹងបេក្ខភាពមកពីប្រទេសដទៃទៀតដូច្នេះខ្ញុំយកឃើញថាវាជាឱកាសមួយដ៏ល្អសម្រាប់បាទសម្រាប់ពួកគាត់បាទបាទសម្រាប់ពួកគាត់នៅក្នុងការបង្ហាញវប្បធម៌របស់ប្រទេសកម្ពុជាទៅកាន់បណ្ដាប្រទេសដទៃទៀតចុងក្រោយនេះមានជាពាក្យបច្ចុប្បន្នសម្រាប់ផ្ដាំផ្ញើទៅដល់ប្រិមិត្តក៏ដូចជាផ្ដាំផ្ញើទៅម៉ាក់ប៉ាយើងដែលកំពុងទស្សនាណាឲ្យពួកគាត់កាន់តែផ្ដល់កម្លាំងចិត្តដល់អូនក៏ដូចជាអ្នកខាត់បាត់ដំបងទាំងអស់ចូលរួមគាំទ្រទៅលើអូនបាទជាចុងក្រោយខ្ញុំសូមអំពាវនាវដល់ទស្សនិកជនទាំងអស់ជាពិសេសអ្នកដែលគាំទ្រលើវិស័យដើរម៉ូដឬក៏វិស័យសិល្បៈនៅក្នុងកម្មវិធី Freshie Girls and Boys ជាពិសេសខ្ញុំសូមផ្ដាំផ្ញើទៅអ្នកដែលគាត់ស្គាល់ខ្ញុំក៏ដូចជាក្រុមគ្រួសាររបស់ខ្ញុំឲ្យពួកគាត់ផ្ដល់ជាកម្លាំងចិត្តដល់រូបខ្ញុំហើយខ្ញុំនឹងសន្យាថាខ្ញុំនឹងធ្វើឲ្យបានល្អបំផុតនៅក្នុងកម្មវិធី Freshie Girls and Boys ឆ្នាំ2022នេះហើយ complete គាំទ្រនៅបោះឆ្នោតដល់បេក្ខភាព B15 មកពីខេត្តបាត់ដំបងអរគុណប្រិមត្រូទេសនិកជនជាទីគោរពនិងជាទីមេត្រីនេះខ្ញុំក៏បានសុភាជាមួយនឹងចំណាប់អារម្មណ៍របស់បងប្អូនរួចរាល់ហើយហើយនៅវគ្គក្រោយយើងនឹងទៅទស្សនាជាមួយនឹងចំណាប់អារម្មណ៍របស់បៃខណារីវិញម្ដងចង់ដឹងថាតើពួកគាត់មានរូបសម្រស់និងមានសមត្ថភាពយ៉ាងណាខ្លះនោះជួបគ្នានៅថ្ងៃអង្គារខាងមុខនេះចា៎ខណៈពេលនេះនេះខ្ញុំអាណារាយការនៅផ្សារទំនើបអូឡាំព្យ៉ាសូមអរគុណនិងសូមគោរពលា